ប្រតិបត្តិការបង្ក្រាបបាត់ល្មើសនេសាទក្នុងភូមិសាស្ត្រឃុំពាមជីលៀងស្រុកត្បូងឃុំនិងស្រុកត្បូងឃុំដែលមានកម្លាំងចម្រុះចុះធ្វើប្រតិបត្តិការរួមគ្នាបង្ក្រាបបាត់ល្មើសជលផលនៅចំណុចភូមិពាមឃុំពាមជីលៀងស្រុកត្បូងឃុំដែលជលល្មើសលួចចូលនេសាទនៅតំបន់ហាមឃាត់និងប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ហើយដឹកបញ្ជូនមកលក់ឲ្យឈ្មួញកណ្ដាលនៅក្នុងឃុំពាមជីលៀងដើម្បីចែកចាយលក់បន្តតាមទីផ្សារ សមាជិកបញ្ជាក់ថាការពីកន្លងទៅថ្មីៗនេះមានក្រុមលួចនេសាទខុសច្បាប់ហើយដឹកបញ្ជូនមកលក់ឲ្យឈ្មួញកណ្ដាលនៅក្នុងឃុំពាមជីលៀងដើម្បីចែកចាយលក់បន្តតាមទីផ្សារសមត្ថកិច្ចបញ្ជាក់ថាការពីកន្លងទៅថ្មីៗនេះមានក្រុមលួចនេសាទខុសច្បាប់មួយវិញទៀតសូមចូលរួមថែរក្សាការពីមច្ឆាជាតិទាំងអស់គ្នាកុំប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់និងនេសាទនៅតំបន់ហាមឃាត់ជាមួយការបង្ក្រាបនេះអាយុដប់បណ្ឌិតជាម្ចាស់សោភ